ព្រៃឡង់ជាភាសាជនជាតិដើមភាគតិចគួយមានន័យថាព្រៃរបស់យើងទាំងអស់គ្នាខ្លឹមសារដ៏មានអត្ថន័យនេះវាបានស្ថិតនៅឆ្ងាយអំពីតថភិបិតទន្ទឹមនឹងមានការការពារយ៉ាងលំបាកប៉ុន្តែការបំផ្លិចបំផ្លាញវាកំពុងដើរយ៉ាងលឿនដល់ស្ងៀមស្ងាត់ព្រៃឡង់មានទំហំជិត50ម៉ឺនហិកតាស្ថិតក្នុងដែនដីខេត្តកំពង់ធំព្រះវិហារក្រចេះនិងស្ទឹងត្រែង មានការប៉ាន់ប្រមាណថាប្រជាជនជិត70%កំពុងអាស្រ័យផលនិងរស់នៅក្នុងបរិវេណនៃព្រៃនេះ10គីឡូម៉ែត្រព្រៃឡង់ជាតំបន់ព្រៃលិចទឹកទំនាបដ៏សំខាន់ចុងក្រោយនៅអាស៊ីអាគ្នេយ៍និងជាតំបន់អេកូឡូស៊ីមានដើមឈើនិងរុក្ខជាតិជាង630សាមសិបប្រភេទនិង ទោះបីព្រៃឡង់មានសារៈសំខាន់ចំពោះជីវិតមនុស្សសត្វនិងបរិស្ថានសកលក្តីប៉ុន្តែការបំផ្លិចបំផ្លាញគ្រប់រូបភាពបានចូលលុកលុយស្ទើរគ្រប់ទីកន្លែងដើម្បីការពារទីជម្រកសត្វព្រៃប្រព័ន្ធអេកូឡូស៊ីនិងដើម្បីធានាការប្រើប្រាស់ធម្មជាតិឲ្យមាននិរន្តរភាពរដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវអនុក្រឹត្យស្តីពីការបង្កើតដែនជម្រកសត្វព្រៃព្រៃឡង់ កាលពីថ្ងៃទី9ខែឧសភាឆ្នាំ2016ដែលមានផ្ទៃដីជាង40ម៉ឺនហិកតាគ្រប់គ្នាគិតថាមហន្តរាយព្រៃឡង់នឹងត្រូវបានបញ្ចប់នឹងពិតជាកក់ក្តៅក្នុងចិត្តប្រហែលជាយើងបានបើកភ្នែកធំៗនិងភ័យផ្អើលទៅវិញព្រោះវាបានផ្ទុយពីការរំពឹងទុកដូចជាគ្នាជឿក្តា ឈ្មោះតសដកតាមផ្លូវយើងនេះដូចថាគេដាក់អាចជំរាបពីក្រៅអីគេដាក់អាចឈ្មោះគ្នាពីក្នុងណាគេដកមួយព្រៃឡង់មួយមនុស្សមកបែបឈ្មោះគេដកមួយព្រៃឡង់ទៅគេកាប់តាមនេះទៅដល់ពេលគោយកបាយចេញមកអ្នកកាប់បំផ្លាញព្រៃឈើអាចថយខ្លះអត់បាត់ល្មើខ្ញុំឃើញឈប់មនុស្សទេតាប់បំផ្លាញរ៉ែរ៉ៃហ៎គេមកសើបសិនអត់ឃើញនឹងបឋានសហគមន៍អី នេះនេះចេញមកហើយជួនកាលបើឃើញចេញសហគមន៍ចេញទៅតាបាត់វាមកទាំងថ្ងៃម្ដងទិដ្ឋភាពនៃសោកនេតកម្មព្រៃឈើនេះបានជំរុញទឹកចិត្តយុវតីមួយរូបចូលរួមការពារព្រៃឡង់ជាបន្តប្រធានក្រុមល្បាតអ្នកចែកវិញនាំទៅជួនកាលទៅអើខ្ញុំបានទៅខ្ញុំអ្នកទៅម្ដងប្រសិនបាត់ល្មើសបំផ្លាញព្រៃឡង់ត្រូវបានបញ្ចប់ មិលិសសំកញ្ញាសនចនានិងប្រជាសហគមន៍អាចដេកលក់ស្រួលក្នុងផ្ទះជាមួយក្រុមគ្រួសារទៅហើយប៉ុន្តែមិនដូច្នោះឡើយពួកគេត្រូវដាក់វេនគ្នាឃ្លាតពីគ្រួសារពិសេសការប៉ះទង្គិចជាមួយក្រុមជនល្មើសអ្វីដែលចនានិងប្រជាសហគមន៍បានឃើញគឺវាបានកើតឡើងក្រោយអនុក្រឹត្យរបស់រដ្ឋាភិបាលដាក់ចេញឆ្នាំ2016និងអំឡុងពេលថ្មីៗនេះ គឺការកាប់ដើមឈើផ្គត់ផ្គង់ទីផ្សារឆ្កាព្រៃធ្វើចំការដំឡូងមីនិងប្រតិបត្តិការរុករករ៉ែដាំដើមកាសាដើមកស៊ូពីសំណាក់ក្រុមហ៊ុនមួយចំនួនបណ្ដាលមើលព្រៃឈើគឺដោយសារជាពលរដ្ឋហើយនឹងអ្នកមានអំណាចកាត់ជួលគឺជួលមនុស្សឲ្យទៅកាប់ដីណាឡើងយើងត្រូវរៀនក៏រៀនបាទទៅរៀនធ្វើយើងធ្វើមកជីវភាពយើងអាចរស់នៅស្រួលបាទដីព្រៃស្រង់ចេះតាគេយើងអាចរៀនបានឲ្យតែយើងកាប់វាដុតឆេះទៅដាំស្រូវបានព្រោះជីវ
ក្រុមប្រឹក្សាអន្តរជាតិបានចាត់ទុកប្រៃឡង់ថាមានសន្ទុះកាន់តែខ្លាំងឡើងមន្ត្រីតែកញ្ញាចនានិងប្រជាសហគមន៍ទេដែលបន្តខិតខំការពារប្រៃឡង់ប៉ុន្តែរដ្ឋាភិបាលក៏គ្រប់គ្រងនិងខិតខំការពារប្រៃដល់សំខាន់មួយនេះដែររួមទាំងការដាំដើមឈើឡើងវិញផងស្របពេលថ្មីៗនេះថ្នាក់ដឹកនាំក្រសួងបរិស្ថានបានបន្ថែមការយកចិត្តទុកដាក់លើប្រៃឡង់មួយកម្រិតទៀត ក្រសួងបរិស្ថានក៏ដូចជារដ្ឋាភិបាលកម្ពុជាទី1យើងបានដាក់ចោះនៅផែនការសកម្មភាពនៅក្នុងការអភិរក្សគឺយ៉ាងម៉េចការពារបាននៅធនធានធម្មជាតិទី2គឺយើងមានមន្ត្រីឧទ្យានុរក្សចុះជាប្រចាំដើម្បីល្បាតទី3គឺយើងជំរុញឲ្យមានសហគមន៍មូលដ្ឋានដើម្បីចូលរួមអភិរក្សធនធានធម្មជាតិរបស់យើងដែលមាននៅក្នុងតំបន់ព្រៃឡង់ហ្នឹងហើយមួយទៀតជំរុញឲ្យមានការចូលរួមពីសាធារណជន
ដើម្បីឲ្យពួកគាត់នឹងដើរតួនាទីសំខាន់នៅក្នុងការអភិរក្ษ์ធនធានធម្មជាតិផងដែរយើងខិតខំប្រឹងប្រែងនៅពេលកន្លងទៅនេះក៏បានបង្ហាញដែរថាការកាប់ទន្ទ្រានរុករានការទន្ទ្រានដីយកទៅធ្វើចំការឬមួយក៏ការដុតព្រៃអីហ្នឹងគឺមានការថយចុះជាក់ស្ដែងការសហការរវាងប្រជាសហគមន៍មន្ត្រីឧទ្យានុរក្សក្រសួងបរិស្ថាននិងអាជ្ញាធរមូលដ្ឋាន បានបង្ក្រាបបទល្មើសព្រៃឈើបានជាបន្តបន្ទាប់ទោះបីមានការខិតខំការពារពីសំណាក់ប្រជាសហគមន៍អង្គការមិនមែនរដ្ឋាភិបាលនិងរដ្ឋាភិបាលក្នុងការបង្ក្រាបបទល្មើសព្រៃឈើក្តីប៉ុន្តែសោកនាដកម្មលើព្រៃឡង់នៅតែមិនទាន់អាចទប់ស្កាត់បាន វាពិតជាពិបាកទៅហើយក្នុងការការពារព្រៃដុតធំដែលជាទូទៅគេប្រៀបធៀបជនល្មើសស្ថិតនៅក្នុងទីងងឹតអ្នកការពារស្ថិតនៅទីភ្លឺហើយជួនកាលគេគិតថាជនល្មើសមានរនុកក្នុងនិងមានខ្នងបង្អែកទៀតផងដូច្នេះតើអ្វីជាមធ្យោបាយដែលអាចធ្វើឲ្យគោលនយោបាយការពារព្រៃឡង់របស់រដ្ឋាភិបាលអនុវត្តទៅមានប្រសិទ្ធភាព យុវជនឲ្យមកពីខាងក្រៅសហការជាមួយនឹងប្រជាពលរដ្ឋមូលដ្ឋានដើម្បីតការពារអ្វីដែលសេសសល់មានទាំងបរទេសដែលរស់នៅប្រទេសកម្ពុជាខ្ញុំថាមានទូរទស្សន៍មានកាតព្វកិច្ចទាំងអស់គ្នាដើម្បីការពារនៅទាំងធានធម្មជាតិដែលសេសសល់នេះចំណុចទី1គឺស្មាតហ្វូននិងទូរស័ព្ទជាមធ្យោបាយមួយដើម្បីការពារដូចជាប្រជាពលរដ្ឋមូលដ្ឋាននៅព្រៃឡង់កំពុងតែអនុវត្តផ្សព្វផ្សាយតាមហ្វេសប៊ុកផងតាមបណ្ដាញសង្គមផងអំពីអ្វីដែលសេសសល
nơi tại sát anh chân nhân thà riêng ai cho rùm ca bia khổ nghiêm chía để cho bài anh nhạt phở đàn bế hay càng môn si bạc than của xuân bạc than kì chạp đại khả niệm thạ ca khả niệm lõ vì ác chục chê ca thạ ca mini thà thạ ca đàn bế bằng kráp mà mình thạ ca đàn bế sẽ tình phóp giới đó hay dù bà chôn kê tàu là bạc phê nô phê lòng tàu nâng vì lõ bông phót vì phố vì trở ai kì đăng mà tu tên bà tê ca nghe xâm khan bông phót nâng hay yên ác tàu cho môi nhạc mô bà than đại chìa phát khôm, phải lòng, rù phát thán, hay yên riêng bì kê phong, hay yên chùi kê lực tật chất phong, hay nâng lòm mình tên. Cả phía ở bàn, mùa rồi cho ăn vượt chá bát, cổ rốt chá bát, ở bàn tích bà cót, ăn vượt mà lưu mình trầy phong. Mình trầy mùi chùm luôn tốt, để gọt phục lùi dơ lùi tí bọt lùi. Cầm lăng cả phía bọn trầy phát thán ở chung vinh phải lòng, nó tích chân xông chùi bằng thêm, cầm lăng, mùi tiết cho mọi miền cà sọc xài cho bà phê chư chìa viên cà chạp tròn tấu cà thạ khi mà đăng thạch cho bà mệt phóng mùi tiết xùm một tay dưới chất được bạc chìa mùi bình bà nhạc sạch chất chìa tự đau tới thường ngày là cốt dương nâng bình to ảnh vọt nâng phan ca cà mập hiếp của đối chìa dưới sạp xinh xế đồng bây thôi chẳng mách aoi thôn thiên thòm chìa bỏ dương trở bàn cà phía bình to và dốt bà chăng túc sạch nâng bỏng crap nâng rô bọt lửa mưa chẳng lái ជាការកាប់បំផ្លាញព្រៃឈើការរុករានទន្ទ្រានកាន់កាប់ដីធ្លីឬមួយក៏ការបរបាញ់សត្វដោយខុសច្បាប់ជាដើមគឺយើងនឹងបន្តអនុវត្តច្បាប់របស់យើងឲ្យបានរឹងមាំបន្ថែមទៀតដើម្បីឲ្យធនធានធម្មជាតិដែលយើងមាននេះគឺនៅគង់វង្សសម្រាប់មនុស្សគ្រប់ជំនាន់តទៅមុខទៀតយោងតាមសេចក្តីលើកឡើងខាងលើប្រីឡងនិងប្រព័ន្ធជីវៈចម្រុះពិតជាស្ថិតនៅក្នុងស្ថានភាពគ្រោះថ្នាក់បំផុតដែលត្រូវការនៅការការពារពិតប្រាកដ ទាមទារឲ្យមានការសហការអនុវត្តយ៉ាងម៉ឺងម៉ាត់ពីគ្រប់ផ្នែកនៅគោលនយោបាយរបស់រដ្ឋាភិបាលដែលដាក់ចេញកាលពីថ្ងៃទី9ខែឧសភាឆ្នាំ2016រួមទាំងច្បាប់ដែលពាក់ព័ន្ធទើបប្រីឡងអាចក្លាយជាមរតកសម្រាប់មនុស្សជំនាន់ក្រោយអាស្រ័យផលប្រកបដោយនិរន្តរភាពស្របនឹងឈ្មោះថាប្រីឡង
គឺជាព្រៃឈើរបស់យើងទាំងអស់គ្នាតូសំលេងសត្វយំលាន់រងុំក្នុងភ្នំជ្រោះជ្រៅព្រៃដែលសត្វជ្រកនៅអងតៅវៅខ្លាខ្លៅក្រហឹមជ្រោះជ្រលោ